លាញ់បងព្រមធ្វើគ្រប់យ៉ាងមិនខ្លាចហត់កម្លាំងនោះទេគិតថាមានសំណាងដែលមានរូបអូននៅក្បែរបងនឹងភ្នឹងថ្នមថែស្នេហ៍មួយនេះឲ្យល្អទោះពូកែទីទីក៏នៅតែគំត្រនៅតែថាអូនល្អល្អជានិច្ចអ្វីដែលអូនត្រូវការទិញឲ្យមិនដែលរត់គេចទោះផ្ទះសិនកុំតិចថងមីញ៉ាំមីឲ្យតែបានបែអូនគ្មានបញ្ហាទេសុបានដើម្បីស្រីបាយហូបឆ្ងាញ់មិនហ៊ានញ៉ាំឡើយគឺបងទុកលុយសម្រាប់គាត់ថ្លៃទោះស្គងកាយក៏មិនខ្វល់ឡើយឲ្យតែអូនញញឹមសុខចិត្តញ៉ាំមីឲ្យតែបានបែអូនមានអូនជិតខ្លួនជីវិតមានសង្ឃឹមមានអូនម្នាក់បងគ្រប់គ្រាន់ហើយទោះឈឺក៏បងអាចទៅញញឹមអរគុណអូនដែលផ្ដល់ក្តីសង្ឃឹមឲ្យបងល្អល្អជានិច្ចអ្វីដែលអូនត្រូវការទិញឲ្យមិនដែលរត់គេចទោះផ្ទះសិនកុំតិចថងមីសុខចិត្តញ៉ាំមីឲ្យតែបានបែអូនគ្មានបញ្ហាទេសុបានដើម្បីស្រីបាយហូបឆ្ងាញ់មិនហ៊ានញ៉ាំឡើយគឺបងទុកលុយសម្រាប់គាត់ថ្លៃទោះស្គងកាយក៏មិនខ្វល់ឡើយឲ្យតែអូនញញឹមសុខចិត្តញ៉ាំមីឲ្យតែបានបែអូនមានអូនជិតខ្លួនជីវិតមានសង្ឃឹមមានអូនម្នាក់បងគ្រប់គ្រាន់ហើយទោះឈឺក៏បងអាចទៅញញឹមអរគុណអូនដែលផ្ដល់ក្តីសង្ឃឹមឲ្យបងសុខចិត្តញ៉ាំមីឲ្យតែបានក្បែរអូនគ្មានបញ្ហាទេសុបានដើម្បីស្រីបាយហូបឆ្ងាញ់មិនហ៊ានញ៉ាំឡើយគឺបងទុកលុយសម្រាប់គាត់ថ្លៃទោះស្គងកាយក៏មិនខ្វល់ឡើយឲ្យតែអូនញញឹមសុខចិត្តញ៉ាំមីឲ្យតែបានបែអូនមានអូនជិតខ្លួនជីវិតមានសង្ឃឹមមានអូន
ូនម្នាក់បងគ្រប់គ្រាន់ហើយទោះឈឺក៏បងអាចទៅញញ